បាទជំរាបសួរអស់លោកអ្នកនាងជាទីមេត្រីបាទថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍អស់លោកអ្នកនាងមកទស្សនាបាទនៅមុខម្ហូបមួយដែលមានប្រជាប្រិយភាពនៅក្នុងរាជធានីភ្នំពេញបាទដែលស្ថិតនៅក្នុងបាទចិត្តក្បែរផ្សារមួយដែលឈ្មោះថាបាទផ្សារបឹងកេងកងដែលផ្សារនេះគឺមានទំហំធំហើយក៏មានបណ្ដាប្រជាជនដែលរស់នៅទីក្រុងបាទចូលទៅជាវអាហារនេះផងដែរហើយសូមបញ្ជាក់ផងដែរថាអាហារនេះគឺជាអាហារមួយដែលបាទគេលក់សម្រាប់ពេលថ្ងៃត្រង់ជាពិសេសគឺប្រភេទអាហារដែលបងប្អូនយើងនិយមយកទៅហូបជាមួយនឹងបាទអាហារថ្ងៃត្រង់ដូចជាម្ហូបផ្សេងជាដើមហើយនេះគឺជាប្រភេទម្ហូបគេហៅថាប្រភេទម្ហូបបាទ grill meat បាទប្រភេទសាច់អាំងបាទយើងមានដូចជាត្រីអាំងបាទមានដូចជាសម្លកកូរបាទក្នុងនោះក៏មានសម្លបាទប្រភេទម្ជូរផងដែរបាទហើយនឹងមានច្រើនមុខបន្តទៀតបងប្អូនបាទហើយត្រីដូចជាសាច់អាំងប្រភេទបាទដូចជាប្រភេទបាទផ្លូវមាន់អាំងនេះឃើញថាវាមានរសជាតិឆ្ងាញ់ពិសាមែនតែនបងប្អូនប្រភេទសាច់បាទអាំងទាំងអស់នេះគឺថាតម្លៃថោកសមរម្យបាទសម្រាប់បងប្អូនយើងដែលធ្វើការផ្នែកសំណងក្តីឬក៏បងប្អូនដែលគាត់មានជីវភាពបាទទូធាសន្លមុំក៏គាត់មកជាវបាទនឹងរាល់ប្រភេទត្រីទាំងអស់នេះបាទដូចជាត្រីអាំងបាទកង្កែបបោកអាំងហើយក៏មានបាទមានប្រភេទត្រីផ្សេងដូចជាបាទត្រីចំហុយអាំងឬក៏ហៅថាត្រី Plaza 2 នោះបាទបន្តមកគឺយើងក៏ឃើញមានបាទឆ្អឹងជំនីណាមានផ្លូវមាន់បាទតម្លៃថោកសមរម្យទេបងប្អូនបាទហើយយើងអាចទិញបាទហូបជាមួយជប់ជុំជាមួយគ្រួសារយើងយ៉ាងសប្បាយរីករាយបាទថ្ងៃនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍បាទទៅលើម្ហូបដែលយើងឃើញហើយបាទសូម្បីតែរូបខ្ញុំបាទកំពុងអត្ថាធិប្បាយនេះក៏ស្រក់ទឹកមាត់បដាដែរបងប្អូនបាទដោយសារម្ហូបនេះគឺជាប្រភេទម្ហូបដែលមើលទៅគួរឲ្យឆ្ងាញ់បាទហើយការជឿនេះយើងមានជ្រក់បន្ថែមទៀតបងប្អូនបាទពេលយើងទិញណាបាទសម្រាប់ប្រភេទត្រីសាច់ញាតិនេះយើងអាចបាទទិញជ្រក់បន្ថែមក្នុងបាទមួយថង់ទៅដល់យើងមានជ្រក់មមាញបាទជ្រក់សសក់បាទហើយនឹងមានប្រភេទគេហៅថាល្ហុងត្រាំបាទណាជាម្ហូបមួយមានប្រជាប្រិយភាពសម្រាប់បងប្អូនពលករក៏ដូចជាកម្មករបាទក៏ដូចជាបងប្អូនដែលស្ថិតនៅក្នុងតំបន់ក្បែរហ្នឹងដែលលោកអញ្ជើញមកជាវបាទប្រភេទបាទត្រីអាំងដូចជាត្រីចង្កែងត្រីងៀតផងដែរបាទណាបាទអញ្ចឹងបងប្អូនឃើញហើយបាទនេះជាប្រភេទម្ហូបមួយដែលមានត្រីរស់បាទអំបិលដែលជាអាហារមួយដែល super delicious តែម្ដងហើយមិនតែប៉ុណ្ណោះបងប្អូនឃើញអ្នកលក់មានភាពមមាញឹកព្រោះឥឡូវនេះគឺគាត់កំពុងតែរៀបចំដាក់លក់ប្រភេទសាច់អាំងបដាហើយបាទអញ្ចឹងការរៀបចំរបស់គាត់គឺរៀបចំតាំងពីវេលាម៉ោងបាទ7ព្រឹកមកម្លេះបាទអញ្ចឹងអតិថិជនរបស់គាត់ចាប់ដើមជាវបដាបាទនៅចន្លោះចាប់ពីម៉ោង10ទៅណាបងប្អូនបាទរហូតដល់ម៉ោង11 12ម៉ោង2ម៉ោង3ហ្នឹងគឺគាត់នឹងបញ្ចប់ការលក់ហើយដោយសារតែផុតអាហារថ្ងៃត្រង់អញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនកុំភ្លេចណាបាទអញ្ជើញទៅជាវបាទដើម្បីជាការពិសាបាទដ៏ឈ្ងុយឆ្ងាញ់ក៏ដូចជាការហូបអាហារជាមួយក្រុមគ្រួសារប្រកបដោយបាទសេចក្តីរីករាយក៏ដូចជាការជួបជុំគ្នានៅក្នុងការបាទបង្ហាញភាពបាទរីករាយក្នុងគ្រួសារផងដែរខ្ញុំក៏ចង់បាទជម្រាបដល់បងប្អូនផងដែរថាប្រភេទសាច់អាំងដែលបាទបងប្អូនគាត់កំពុងតែធ្វើការលក់ដូរជូនដល់អតិថិជននេះគឺមិនមែនថាសាច់អាំងដែលសល់ពីម្សិលមិញម្សិលមួយថ្ងៃនោះទេបាទគឺសាច់អាំងគាត់អាំងថ្មីស្រស់ហើយប្រភេទត្រីសែមាន់ស្រែហើយក៏ជាប្រភេទបាទសាច់ជ្រូកបាទដែលនាំចូលពីតំបន់ជនបទដែលលោកចិញ្ចឹមដោយបែបអอร์แกនិកណាបងប្អូនបាទអញ្ចឹងឃើញថាការជាវនេះគឺមិនខំណងទេការហូបចុកប្រភេទម្ហូបអាហារបែបនេះគឺថាមិនមានអីជាផលប៉ះពាល់ដល់សុខភាពទេបងប្អូនបាទអញ្ចឹងខ្ញុំចង់ជម្រាបជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងថាឥឡូវនេះគឺថាអតិថិជនរបស់គាត់គឺថាចាប់ផ្ដើមចូលមកជាវបាទបដាហើយបងប្អូនឃើញស្អាតស្ដែងហើយបាទហើយអ្នកលក់គឺថាមានសភាពរស់រាយរាក់ទាក់បាទនិយាយលេងសើចជាមួយអ្នកទិញក៏ដូចជាបាទបង្ហាញពីភាពត្រេកអរនឹងការដែលអញ្ជើញចូលមករួមជាវអាហាររបស់គាត់ផងដែរ
បាទអាហារនេះគឺបាទសម្រាប់ខ្ញុំផ្ទាល់បងប្អូនបាទខ្ញុំទិញហូបសឹងតែរាល់ថ្ងៃបាទដោយសារតែប្រភេទម្ហូបនេះគឺពេញនិយមសម្រាប់បាទរូបខ្ញុំក៏ដូចជាក្រុមគ្រួសារខ្ញុំផ្ទាល់ក៏ដូចជាបាទបងប្អូនសាច់ញាតិដែលខ្ញុំបាទតែងតែទិញយកមកហូបជួបជុំគ្នានៅក្នុងពេលអាហារថ្ងៃត្រង់ជាពិសេសគឺរហូតដល់ខ្ញុំទិញយកមកបាទរក្សាទុកសម្រាប់ម្ហូបអាហារនៅពេលល្ងាចផងដែរបងប្អូនបាទអញ្ចឹងបងប្អូនឃើញចេះស្ដាយហើយនេះជាប្រភេទម្ហូបមួយដែលបងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នករស់នៅទីធានីបាទលោកតែងតែមកជាវបាទយ៉ាងកកកនៅក្នុងការយកទៅបាទបំពេញនៅការបាទការឃ្លានក៏ដូចជាការដែលបងប្អូនយើងកំពុងតែបាទប្រកបអាជីវកម្មដែលមានភាពមមាញឹកគ្មានពេលនៅក្នុងការធ្វើការចំអិនណាបងប្អូនបាទអញ្ចឹងអាហារនេះគឺថាវាលឿនសម្រាប់បងប្អូនយើងដែលប្រកបអាជីវកម្មដែលគ្មានពេលវេលានឹងចំអិនម្ហូបបាទអញ្ចឹងបងប្អូនឃើញស្រាប់ហើយបាទត្រីនេះជាពេលត្រីក្រៀមប៉ុន្តែឆ្ងាញ់បងប្អូនណាឆ្ងាញ់មែនទែនបាទសម្បីតែខ្ញុំនិយាយបដានេះគឺស្រក់ទឹកមាត់ហើយលេបទឹកមាត់ទៀតផងបាទប្រភេទត្រីអននេះអ្នកក្នុងនេះឃើញហើយបាទគឺឆ្ងាញ់ណាស់សម្រាប់ពួកខ្ញុំផ្ទាល់គឺខ្ញុំមិនចោលទេបាទរាល់ហូបអាហារទោះបីមានសម្លទឹកក៏ដោយក៏ខ្ញុំបាទធ្វើការទិញប្រភេទត្រីងៀតឬក៏ដូចជាប្រភេទបាទត្រីចំហុយលាយជាមួយនឹងប្រភេទសាច់ក្រកក៏ដូចជាជ្រក់ផងដែរបងប្អូនបាទបាទម្យ៉ាងវិញទៀតក៏ខ្ញុំបាទសូមសំណូមពរក៏ដូចជាការស្នើសុំបាទដល់បងប្អូនឲ្យបាទក្រោយពីទស្សនាក៏ដូចជាការកំពុងតែទស្សនាបាទធ្វើការជួយចុច like subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីបន្ថែមទៀតណាបងប្អូនបាទអញ្ចឹងនេះគឺជាកម្លាំងទឹកចិត្តមួយដែលបងប្អូនជួយខ្ញុំមានតែប៉ុណ្្នឹងទេតែខ្ញុំបាទសូមឲ្យបងប្អូនជួយធ្វើការបាទចុច like subscribe like បាទ comment ហើយក៏ដូចជា share បាទចូលទៅក្នុងប្រភេទបាទ social media ផ្សេងៗដែលបងប្អូនអាចធ្វើបានអញ្ចឹងក៏សូមអរគុណបាទទុកជាមុនសម្រាប់បាទ lovely viewer ណាបាទដែលលោកតែងតែបាទចូលរួមទស្សនាដោយមិនមានការស្ទាក់ស្ទើរក៏ដូចជាការបង្ហាញពីការសន្និចិត្តក្នុងការចុច subscribe បាទក៏ដូចជា comment និង like ផងដែរបាទក៏សូមអរគុណច្រើនបាទសម្រាប់ការចូលរួមទស្សនានៅវីដេអូបាទដែលខ្ញុំបាទប្រឹងប្រែងធ្វើការផលិតក៏ដូចជាបាទជួយឲ្យបងប្អូនបានធ្វើការទស្សនាយ៉ាងសប្បាយរីករាយនេះផងដែរបាទហើយខ្ញុំសង្ឃឹមមុនមាំថាបងប្អូននឹងធ្វើតាមអ្វីដែលខ្ញុំបាទសំណូមពរបាទសូមអរគុណបងប្អូនទុកជាមុនបាទ